បុគ្គលលបីលំដាប់ពិភពលោក6រូបមិនសែបគ្រឿងស្រវឹងដាច់ខាតគេឧស្សាហ៍ចូលរួមកម្មវិធីជាច្រើនដែលមានវត្តមាននៃគ្រឿងស្រវឹងប៉ុន្តែអ្នកមួយចំនួនមិនសែបគ្រឿងស្រវឹងទេទោះកម្មវិធីធំយ៉ាងណាក៏ដោយមកស្គាល់បុគ្គលលបីលំដាប់ពិភពលោក6រូបដែលមិនសែបគ្រឿងស្រវឹងតរតែសោះ1 Black Lily នាងយល់ថាការមិនសែបគ្រឿងស្រវឹងគឺជាទម្លាប់ចម្លែកពីមនុស្សទូទៅហើយនាងក៏មិនដែលសាកសំបីមួយដំណក់2 Jam Curry ក្នុងការសម្ភាសជាមួយ CBS លោក Jam និយាយថាខ្ញុំនិយាយមែនរឿងមិនសែបគ្រឿងស្រវឹងនិងគ្រឿងញៀនគាត់ជឿជាក់ថាជីវិតល្អពេកហើយមិនគួរផឹកស្រាឬសែបគ្រឿងស្រវឹងឡើយ3 Eminem ស្តេច rap Eminem បដិញ្ញាចិត្តឈប់ផឹកស្រាជាង10ឆ្នាំមកហើយក្រោយការញៀនស្រាដល់ថ្នាក់ឈឺធ្ងន់ធ្ងរម្ដង Radcliffe តារាសម្ដែង Donald ធ្លាប់ញៀនសូរ៉ាខ្លាំងអំឡុងពេលថតរឿង Harry Potter គាត់ផ្ដាច់បានជោគជ័យតាំងពីឆ្នាំ2010ដោយសារមានមិត្តភ័ក្ដិល្អល្អជួយ5 David Baxcom ដោយសារតែទម្លាប់ល្អបែបនេះទើបលោក David មានរាងកាយមាំមួនមិនលើសគីឡូជាពិសេសក្មេងជាងវ័យ6 Tommy Maxwell Tommy មិនប៉ះពាល់សូរ៉ាពេលអាយុ19ឆ្នាំព្រោះសេចក្តីតាំងចិត្តតែម្នាក់ឯងសុខសាន្ត